សួស្តីប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំនាំយក Chucky មកជួបអ្នកទាំងអស់គ្នាទៀតហើយបាទនិយាយទៅតាមពិតរឿងនេះគឺមានចំណងជើងពិតថាBride of Chucky តែខ្ញុំសរសេរថា Charles Play 4ដើម្បីឲ្យអ្នកទាំងអស់គ្នាងាយចំណាំតែប៉ុណ្ណោះរឿងវែកនេះផលិតនៅឆ្នាំ1998ហើយអ្នកដឹកនាំគឺឈ្មោះថា Ronnie Yu គាត់នេះគឺជាជនជាតិហុងកុងរឿងនេះចំណាយលុយថតអស់$25 លានប៉ុន្តែរកចំណូលវិញបានរហូតដល់$50 លានជាងបាទដែលចំណេញគួរសមដែរបើប្រៀបធៀបទៅរឿងដទៃទៀតដោយសារវាថតអស់លុយច្រើនបែបនេះទើបរឿងវគ្គនេះមានភាពរស់រវើកជាងមុនច្រើនដោយជុតចាក់សម្លាប់គឺមានលក្ខណៈពិតជាងមុនច្រើនហើយចំពោះសំណួរកាលពីរឿងវគ្គមុនដែលសួររក Tyler គឺមិនមានបញ្ជាក់នៅក្នុងវគ្គនេះទេហើយបើតាមការសន្និដ្ឋានរបស់ខ្ញុំគិតថា Tyler គឺមិនអាចមានបញ្ហាអ្វីនោះទេបើយើងមកក្រឡេកមើលសាច់រឿងវគ្គ4នេះក្នុងវគ្គនេះផងដែរក៏មានការផ្លាស់ប្ដូរនៅគោលដៅនៃការដូរព្រលឹងទៀតផងហើយចង់ដឹងថាយ៉ាងណានោះតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែសូមអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូភ្លាមពេលខ្ញុំបង្ហោះថ្មីតោះចូលរកសេរីរបស់យើងតែម្ដងរឿងរបស់យើងគឺចាប់ផ្ដើមមួយខែក្រោយបន្ទាប់ពីព្រឹត្តិការណ៍នៃរឿង Charles Play វគ្គ3ដែលនៅពេលនោះមានតួសំខាន់ថ្មីបានលេចមុខឡើងដែលនាងមានឈ្មោះថា Tiffany Valentine ដែលជាគូស្នេហ៍របស់ Charles Lee's Relayបានន័យថា Tiffany ក៏ធ្លាប់ចូលដៃជាមួយ Charlie ដែរនិយាយទៅគឺគាត់គឺជាតួសហោដូចគ្នានៅក្នុងរឿងនេះនាងបានធ្វើការបញ្ចុះបញ្ចូលដល់មន្ត្រីប៉ូលីសម្នាក់ឲ្យផ្ដាល់ផ្នែកដែលនៅសេសសល់របស់តុក្កតា Chucky ដែលត្រូវបានគេយកទុកនៅកន្លែងរក្សាភស្តុតាងបន្ទាប់មកនាងក៏បានណាត់ប៉ូលីសនោះមកកន្លែងស្ងាត់ដើម្បីដោះដូររបស់ប៉ុន្តែនាងបែរជាបើកការសម្លាប់បំបិតមាត់ប៉ូលីសនោះទៅវិញបន្ទាប់មកនាងក៏យកផ្នែកសេសសល់នៃតុក្កតានោះមកផ្ទះវិញហើយក៏បានជួសជុលតុក្កតានោះឡើងវិញដោយមានការដេរនិងការយកផ្នែកផ្សេងទៀតពីតុក្កតាមកដាក់ក្នុងតុក្កតានោះដូចជាដៃឬជើងជាដើមដោយជឿជាក់ថាព្រលឹងរបស់ Charles នៅតែមាននៅក្នុងតុក្កតានោះ Tiffany បានធ្វើពិធីដាស់ព្រលឹងតាមវិធី Voodoo ដែលធ្លាប់បានប្រើដើម្បីបញ្ចូលព្រលឹងរបស់ Charles ទៅក្នុងតុក្កតាកាលពី10ឆ្នាំមុនទោះបីជាការព្យាយាមរបស់នាងហាក់ដូចជាបរាជ័យកាលពីដំបូងក៏ដោយប៉ុន្តែក្រោយមក Chucky ស្រាប់តែមានជីវិតដោយបានបើកការសម្លាប់ប្រុសស្នេហ៍របស់ Tiffany ដោយគប់ខ្នើយលើបុរសនោះរហូតដល់ស្លាប់រីឯ Tiffany វិញបែរជាឈរសាយសប្បាយទៅវិញបើតាមពិតទៅនាងសាយក៏ដោយសារតែនាងស្មោះស្ម័គ្រនឹងស្រឡាញ់ Chucky ណាស់ដូច្នេះអ្នកផ្សេងស្លាប់យ៉ាងណាក៏នាងមិនខ្វល់ដែរសំខាន់នាងឃើញ Chucky មានជីវិតឡើងវិញអញ្ចឹងតួ Tiffany នេះគឺជាមនុស្សសាហាវប៉ុន្តែនាងជាមនុស្សស្មោះស្ម័គ្រនឹងស្នេហាណាស់ដោយសង្ឃឹមថាពួកគេទាំងពីរអាចបន្តក្តីស្នេហ៍ដ៏ស្មោះស្ម័គ្ររបស់ខ្លួនបាន Tiffany បានបង្ហាញចិញ្ចៀនពេជ្រដែលនាងគិតថា Chucky បានទុកសម្រាប់នាងនៅយប់ដែលគាត់ត្រូវបានគេសម្លាប់នោះដែលធ្វើឲ្យនាងខ្លាចជាទីសកលស្នេហាអស់រយៈពេល10ឆ្នាំមកហើយរីឯ Chucky វិញនៅពេលដឹងថា Tiffany គិតថាចិញ្ចៀននោះគឺជាចិញ្ចៀនភ្ជាប់ពាក្យជាមួយខ្លួន Chucky បានសើចចំអកដល់នាងដោយមិនគិតពីទឹកចិត្តរបស់នាងហើយបញ្យល់ថាចិញ្ចៀននោះគឺគាត់បានលួចពីជនរងគ្រោះម្នាក់ដែលគាត់បានសម្លាប់ហើយគេគឺជាអ្នកមានស្ដុកស្ដំដូច្នេះចិញ្ចៀននេះមិនមែនជាអ្វីដែលខ្លួនចង់ភ្ជាប់ពាក្យជាមួយនឹងនាងនោះទេសម្ដីនេះបានធ្វើឲ្យនាងខឹងជាខ្លាំងដោយស្ដាយចិត្តដែលខំទុកអស់រយៈពេលជាច្រើនឆ្នាំតែវាសុទ្ធតែមិនមែនជាការពិតទាំងអស់ដោយមានចិត្តក្តៅក្រហាយ Tiffany បានដាក់ទណ្ឌកម្មលើ Chucky ដោយចាក់សោគាត់នៅក្នុងទ្រុងដូចជាសត្វម្ដងដើម្បីសងសឹកនឹង Chucky ក្រោយមកនាងក៏បានឲ្យកូនតុក្កតាមនុស្សស្រីមួយដែលមានសម្លៀកបំពាក់មង្គលការនិងចិញ្ចៀនមួយវង់ក្នុងន័យមើលងាយ Chuckyតែ Chucky បានប្រើចិញ្ចៀននោះដើម្បីដោះខ្លួនចេញពីទ្រុងហើយបានរត់យ៉ាងលឿនដើម្បីសម្លាប់ Tiffany ដែលកំពុងតែដេកត្រាំទឹកតែនាងបានភ្ញាក់ហើយធាក់មួយជើងចំ Chucky ឲ្យខ្ទាតបន្ទាប់មក Chucky ក៏បានរុញទូរទស្សន៍ចូលទៅក្នុងអាងងូតទឹកហើយធ្វើឲ្យនាងឆក់ខ្សែភ្លើងបន្ទាប់មកគាត់ក៏បានបញ្ជូនព្រលឹងរបស់នាងចូលទៅក្នុងតុក្កតាកូនក្រមុំនោះបានដោយជោគជ័យដែលធ្វើឲ្យនាងតក់សុតជាខ្លាំងពេលនាងក្រោកឡើងវិញដោយទ្រាំនៅក្នុងតុក្កតាមិនបាន Tiffany បានព្យាយាមអានសៀវភៅដើម្បីរកវិធីចេញពីខ្លួនតុក្កតានេះបន្ទាប់មក Chucky បានបង្ហាញផែនការថ្មីរបស់គាត់ទៅកាន់ Tiffany ពួកគេត្រូវរកបន្តោងមន្តអាគមមួយដែលត្រូវបានកប់ជាមួយនឹងសាកសពដែលជាមនុស្សរបស់ Chucky នោះហើយប្រើវាដើម្បីបដូរព្រលឹងរបស់ពួកគេចូលទៅក្នុងរាងកាយរបស់អ្នកជិតខាង Tiffany ដែលជាបុរសក្រីក្រម្នាក់ឈ្មោះ Jessie និងមិត្តស្រីរបស់គាត់ដែលជាកូនអ្នកមានឈ្មោះ Jade Tiffany បានផ្ញើសារទៅកាន់ Jessie ដោយសូមឲ្យគាត់យកតុក្កតា2ទៅ Hackensack នៅរដ្ឋ New Jersey ដែលមានជាធ្នូនឹងលុយឲ្យគាត់ពាក់កណ្ដាលពេលទៅដល់គោលដៅនឹងបានលុយសរុបបន្ថែមទៀតបន្ទាប់ពីយកតុក្កតានឹងលុយរួច Jessie ក៏បានទៅជួបមិត្តស្រីរបស់ខ្លួនឈ្មោះ Jade ដោយលួងលោមនាងឲ្យរត់ទៅជាមួយគាត់ដោយសារតែស្នេហាអ្នកទាំងពីរត្រូវបានហាមឃាត់ដោយពូខាងស្រីដែលជាអ្នកមានឈ្មោះ Warren ហើយគាត់ប្រឆាំងដាច់ខាតចំពោះស្នេហាអ្នកទាំងពីរ ដោយនាងដឹងថាពូនាងនឹងមិនស្របនឹងមង្គលការរបស់នាងដូច្នេះជេតក៏បានយល់ព្រមជាមួយនឹងជេស៊ីបន្ទាប់មកពួកគេក៏បានដើរចូលទៅក្នុងផ្ទះដើម្បីរៀបចំខោអាវរីអេវ៉ារិនដែលជាពូរបស់ជេតនោះបានមកយកកញ្ឆាមួយកញ្ចប់ទៅដាក់នៅក្នុងឡានរបស់ជេស៊ីដើម្បីទម្លាក់កំហុសឲ្យគាត់ជាប់គុករីឯតុក្កតាពីរដែលអង្គុយចាំក្នុងឡានវិញត្រូវតែបញ្ឈប់គាត់ពីការបំផ្លាញផែនការរបស់ពួកគេបន្ទាប់មក Chucky និង Tiffany បានរៀបចំអន្ទាក់ដែលភ្ជាប់ជាមួយនឹងដៃគោលជាច្រើនបន្ទាប់មកអន្ទាក់នោះក៏បានត្រូវមុខរបស់ Warren ហើយធ្វើឲ្យដៃគោលចូលជាប់ពេញមុខរបស់គាត់បាទឥឡូវគឺគេលែងកាន់កំបិតដេញចាក់ដោយចំនួន90ហើយគឺគេរកវិធីទំនើបជាងនឹងបន្ទាប់ពីនោះគូស្នេហ៍នោះក៏ចេញពីផ្ទះរីឯតុក្កតាទាំងពីរដោយមិនដឹងធ្វើយ៉ាងម៉េចក៏យកសពនោះមកលាក់នៅក្នុងគូតឡានខ្លួនបន្ទាប់មក Jessie និង Jade ក៏វិលត្រឡប់មកឡានវិញដោយមិនបានចាប់អារម្មណ៍នឹងអ្វីឡើយហើយក៏បានចាប់ផ្ដើមដំណើររត់របស់ពួកគេពេលមកដល់កន្លែងមួយគូស្នេហ៍ទាំងពីរក៏ត្រូវបានប៉ូលីសឈ្មោះ Norton បានធ្វើការឃាត់ដើម្បីរកកញ្ឆាដែលខ្លួននិងពូរបស់ Jade បានរៀបចំឡើងដើម្បីទម្លាក់កំហុសបន្ទាប់មកប៉ូលីសនោះក៏បានទៅឆែកមើលនៅក្នុងឡានដែលដំបងកញ្ឆានោះត្រូវបានយកលាក់ដោយតុក្កតាតែដោយប៉ូលីសរកកញ្ឆានោះមិនឃើញក៏បានមកបើកទូដែលដាក់សាកសពដោយអស់ជំរឿតុក្កតានោះក៏បានបោះកញ្ឆានោះឲ្យប៉ូលីសឃើញបន្ទាប់មកប៉ូលីសនោះក៏យករឿងនេះទៅរាយការណ៍ប្រាប់ដល់ប៉ុស្តិ៍ប៉ូលីសធំពីរឿងកញ្ឆានេះរីឯ Chucky ក៏មិននៅស្ងៀមដែរដោយគាត់បានយកអាវញកចូលទៅក្នុងកន្លែងចាក់សាំងរបស់រថយន្តមន្ត្រីប៉ូលីសនោះហើយបានដុតដោយប្រើដីកេះបន្ទាប់មកគាត់ក៏វាមកឡានវិញក្រោយមកភ្លើងនោះក៏បណ្ដាលឲ្យឆាបឆេះផ្ទុះយ៉ាងសាហាវដែលធ្វើឲ្យមន្ត្រីប៉ូលីស Norton នោះស្លាប់ដោយឃើញហេតុការណ៍ដូច្នេះ Jessie និង Jade ក៏បានរត់ចេញពីកន្លែងកើតហេតុពួកគេទាំងពីរចាប់ផ្ដើមសង្ស័យគ្នាក្នុងចំណោមពួកគេទាំងពីរនោះប្រហែលជាមាននរណាម្នាក់បង្កឧបទ្ទហេតុនេះហើយក៏បានចាប់ផ្ដើមលែងសោកទុកចិត្តគ្នាដូចមុនទៀតដែរដែលសកម្មភាពនេះធ្វើឲ្យ Chucky និង Tiffany មានការសប្បាយរីករាយជាខ្លាំងទោះបីជាមានបញ្ហាមិនទុកចិត្តគ្នាក៏ដោយ Jessie និង Jade នៅតែរៀបការនឹងគ្នាដើម្បីធ្វើឲ្យពួកគេទាំងពីរមានអារម្មណ៍ល្អនឹងគ្នាវិញភ្លាមនោះ Warren ដែលមិនទាន់ស្លាប់ព្យាយាមរត់គេចប៉ុន្តែ Chucky និង Tiffany ក៏បានសម្លាប់គាត់ម្ដងទៀតខណៈពេលដែល Jessie និង Jade កំពុងនៅឯសន្តាគារមួយគូស្វាមីភរិយាដែលជាអ្នកឆោបបោកមួយគូបានលួចលុយរបស់ Jessie ដែលធ្វើឲ្យ Tiffany ឃើញនៅពេលដែលជនឆោបបោកទាំងពីរកំពុងសាងស្នេហ៍នៅក្នុងបន្ទប់របស់ពួកគេ Tiffany បានសម្លាប់គូស្វាមីភរិយានោះដោយបានបោះដបស្រាសំប៉ាញទៅពីដានកញ្ចក់ខាងលើដែលបណ្ដាលឲ្យបែកបំណែកហើយផ្ទុះធ្លាក់ទៅលើគ្រែទឹករបស់ពួកគេដែលបណ្ដាលឲ្យអំបែងកញ្ចក់នោះធ្លាក់ចាក់ចូលខ្លួនរបស់ពួកគេសសាច់ដែលវាពិតជាសាហាវមែនទែនរីឯ Chucky វិញមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងហើយក៏បានចាប់យកចិញ្ចៀនពីម្រាមដៃដែលដាច់របស់ជនរងគ្រោះនោះហើយស្នើទៅ Tiffany ភ្លាមៗដើម្បីសំនៀងរៀបការបន្ទាប់មកពួកគេក៏បានរួមស្នេហាជាមួយគ្នាពេញមួយយប់នោះតាមបែបតុក្កតានៅព្រឹកបន្ទាប់អ្នកបោសសម្អាតសន្តាគារបានទៅបន្ទប់ដើម្បីសម្អាតហើយបានរកឃើញសាកសពរបស់គូស្នេហ៍ទាំងពីរនោះដែលត្រូវបានចាក់ដោយបន្ទះកញ្ចក់គ្រប់កន្លែងហើយ Jessie និង Jade ក៏បានឃើញរឿងនេះហើយគេទាំងពីរក៏បានរត់ចេញពីកន្លែងស្នាក់នៅនោះភ្លាមហើយក៏បានចាប់ផ្ដើមសង្ស័យគ្នាទៅវិញទៅមកម្ដងទៀតបន្ទាប់មកពួកគេបានជួបជាមួយនឹងមិត្តល្អរបស់ពួកគេឈ្មោះ David ដែលគាត់នឹងបានដឹងពីផែនការលួចរត់របស់ពួកគេនិងអំពីឃាតកម្មថ្មីនេះឯងDavid បានបង្ហាញថា Jessie និង Jade គឺជាជនសង្ស័យសំខាន់បំផុតនៃការសម្លាប់មនុស្សទាំងអស់នោះហើយប៉ូលីសសន្និដ្ឋានថាពួកគេទាំងពីរគឺជាអ្នកធ្វើតែ David ផ្ទាល់វិញហាក់ដូចជាមិនសង្ស័យទេពីដំបូងដោយខ្លួនគិតថាពួកគេគឺជាមិត្តភក្តិល្អទាំងពីររបស់ខ្លួនមិនបានប្រមាណផង David បានរកឃើញសាកសពរបស់ Warren នៅក្នុងឡានដែលពួកគេកំពុងតែបើកនោះបន្ទាប់មកដោយភាពភ័យខ្លាចហើយស្មានតែពួកគេទាំងពីរនឹងជាអ្នកសម្លាប់ David ក៏បានប្រើកាំភ្លើងបញ្ជាឲ្យពួកគេឈប់ឡានភ្លាមនោះតុក្កតាទាំងពីរនោះគឺមិនអាចនៅស្ងៀមបានទៀតទេក៏បានបង្ហាញអត្តសញ្ញាណពិតរបស់ខ្លួនហើយបានបាញ់គំរាមពួកគេឲ្យឡើងឡានដើម្បីបើកទៅបន្តទៀតសកម្មភាពនេះបានធ្វើឲ្យពួកគេទាំង3ភ័យស្ទើរឆ្កួតរីឯ David វិញបានឲ្យសញ្ញាទៅប៉ូលីសម្នាក់ហើយដោយភ័យខ្លាចពេកគាត់ក៏បានរត់ចូលឡានដោយមិនបានមើលដែលបណ្ដាលឲ្យឡានបុកកំទេចខ្លួនគាត់ស្លាប់ភ្លាមដោយមានការគំរាមនឹងក្តីរន្ធត់Jessie និង Jade ក៏បានបើកឡានទៅជាមួយតុក្កតានោះរីឯប៉ូលីសដែលតាមពួកគេនោះត្រូវបាន Chucky បាញ់ហើយតាមលែងទាន់ក្រោយមក Chucky និង Tiffany បានបង្ហាញពីផែនការរបស់ពួកគេចំពោះ Jessie និង Jade ថាពួកគេមានបំណងចង់យកខ្លួនប្រាណគេទាំងពីរនោះបន្ទាប់មកពួកគេក៏បានដឹងពីព័ត៌មានថាប៉ូលីសបានតាមចាប់ឡានរបស់ពួកគេដូច្នេះ Chucky បញ្ជាឲ្យ Jessie ផ្លាស់ប្ដូរយានជំនិះថ្មីដើម្បីគេចពីប៉ូលីសពួកគេបានសម្លាប់ម្ចាស់ឡានថ្មីនោះហើយទុកសាកសពនៅក្នុងបន្ទប់ទឹក វា Tiffany បានដុតនំបន្ទាប់ពីបានតែងខ្លួនឲ្យ Jade ឲ្យមានមុខស្រដៀងនាងបន្ទាប់ពីហូបនំរួច Jessie បានចាក់ចុចឲ្យ Chucky បញ្ជាឲ្យ Tiffany លាងចានរីឯ Jade បានចាក់ចុច Tiffany ដូចគ្នាពីរឿងលាងចានដែលនាងបាននិយាយថា Tiffany ខំធ្វើម្ហូបឲ្យគេហូបពេញមួយថ្ងៃទៅហើយរឿងចុងក្រោយនោះគឺនាងត្រូវលាងចានខ្លួនឯងទៀតដែលបង្កឲ្យមានការឆ្លោះគ្នារវាង Tiffany និង Chucky ក្នុងកំឡុងពេលឆ្លោះគ្នានោះដែរ Jade ក៏បានធាក់ Tiffany ចូលទៅក្នុងឡហើយចាក់សោនាងខណៈ Jessie បានរុញ Chucky ចេញតាមបង្អួចហើយ Chucky ក៏បានឈៀតបាញ់ទៅ Jessie ដែលបណ្ដាលឲ្យឡានរត់ចេញពីផ្លូវបន្ទាប់មក Chucky ក៏បានបង្ខំឲ្យ Jade រត់ទៅកន្លែងកប់សពរបស់ខ្លួនដោយប្រើកាំភ្លើងភ្ជុងខណៈ Jessie បានយក Tiffany ដែលត្រូវបានភ្លើងឆេះរហូតដល់ខ្មៅខ្លោចនោះទៅជាមួយដែរចំណែកឯ Chucky វិញបានបញ្ជាឲ្យ Jade បើកមឈូសសពដែលសុទ្ធតែកណ្ដុរហើយបង្ខំឲ្យនាងយកបន្តោងមន្តអាគមនោះហើយនាងក៏បានធ្វើតាមបន្ទាប់មក Jessie ក៏បានបង្ហាញខ្លួនជាមួយនឹង Tiffany ហើយពួកគេក៏បានធ្វើការដោះដូរចំណាប់ខ្មាំងគ្នាបន្ទាប់មក Chucky ក៏បានបោះកាំបិតទៅមួយទំហឹងដើម្បីចង់សម្លាប់ Jade ប៉ុន្តែ Jessie ក៏បានមករងកាំបិតជំនួសដែលសកម្មភាពនេះធ្វើឲ្យ Tiffany មានការអាណិតអាសូរហើយនាងដឹងថាស្នេហាពិតគឺមានមែនគ្រាន់តែនាងរកចំមនុស្សចិត្តបិសាចគឺ Chucky នេះឯងបន្ទាប់មកពួកគេទាំងពីរបានចងភ្ជាប់គ្នាសម្រាប់ធ្វើពិធីប្តូរព្រលឹងនៅពេលដែល Chucky ចាប់ផ្ដើមធ្វើពិធីនោះ Tiffany ក្រឡេកមើលទៅគូស្នេហ៍ដែលស្រឡាញ់គ្នានោះហើយហាក់ដូចជាមានការអាណិតពួកគេបន្ទាប់មកនាងក៏បានមកសុំឲ្យ Chucky ថើបខ្លួនដើម្បីធ្វើជាការរំខានហើយនាងបានចាក់គាត់នៅខាងក្រោយខ្នងដោយកាំបិតផ្ទាល់ខ្លួនរបស់ Chucky ហើយនិយាយថាខ្លួននឹង Chucky ទើបស័ក្តិសមជាអ្នកស្លាប់បើត្រង់ឈុតនេះវាពិតជាធ្វើឲ្យខ្ញុំដឹងថា Tiffany ជាមនុស្សខ្វះការស្រឡាញ់ពិតប្រាកដដែលបណ្ដាលឲ្យនាងធ្វើជាមនុស្សអាក្រក់តែបន្ទាប់ពីនាងឃើញស្នេហាពិតរវាង Jessie និង Jade នាងសុខចិត្តស្លាប់ដោយមិនចង់មកបែកបំបាក់ពួកគេឡើយបន្ទាប់មក Chucky ក៏ដួលបន្ទាប់ពីត្រូវបានចាក់ចំបេះដូងតែ Chucky មិនទាន់ស្លាប់នោះទេហើយក៏បានងើបឡើងមកវិញធ្វើការវិប្រហាជាមួយ Tiffany រហូតចុងក្រោយបានចាក់នាងមួយកំបិតធ្វើឲ្យនាងដួលហើយព្រាមនោះ Jessie ដែលបានរួចគេចខ្លួនពីចំណងនោះបានដាក់ Chucky មួយប៉ែលដែលធ្វើឲ្យគាត់ធ្លាក់ទៅក្នុងភ្នូសពនោះរួចក៏ដកចណ្ដាលចេញក្នុងស្ថានភាពដ៏ក្តៅគគុកនោះអ្នកស៊ើបអង្កេតឯកជនម្នាក់គឺលោក Preston បានទៅដល់កន្លែងកើតហេតុភ្លាមៗហើយបានជង់គំរាមឲ្យ Jade ទម្លាក់កំភ្លើងចុះដោយគាត់គិតថាពួកគេគឺជាជនឧក្រិដ្ឋប៉ុន្តែនៅពេលដែលគាត់បានឃើញ Chucky ដែលកំពុងតែដើរជុំវិញរណ្ដៅនោះគាត់ក៏ហួសចិត្តហើយភ្លាមនោះ Jade ក៏បានចាប់កំភ្លើងរបស់លោក Preston នោះធ្វើការបាញ់ប្រហារទៅដល់ Chucky ចំដើមទ្រូងហើយធ្វើឲ្យគាត់ស្លាប់ហើយមុននឹងស្លាប់ Chucky និយាយថាគាត់នឹងរស់ឡើងវិញឆាប់ៗនេះគឺគាត់គ្មានថ្ងៃស្លាប់នោះទេបន្ទាប់ពីបានទៅប៉ូលីសផ្សេងទៀតតាក់ទងអំពីការពិតលោក Preston ក៏បញ្ជូនអ្នកទាំងពីរទៅផ្ទះបន្ទាប់មកគាត់ក៏ទៅពិនិត្យមើលរាងកាយដែលដេកដួលរបស់ Tiffany ពេលនោះ Tiffany ក៏បានភ្ញាក់ឡើងហើយចាប់ផ្ដើមស្រែកយ៉ាងខ្លាំងដោយនាងបានផ្ដល់កំណត់ឲ្យតុក្កតាទារកមួយទៀតបន្ទាប់មកនាងក៏ស្លាប់ទៅវិញតុក្កតានោះក្រោកឡើងហើយធ្វើការវាយប្រហារដល់លោក Preston បាទកើតមកភ្លាមគឺចង់សម្លាប់គេផ្លែតរីឯស្ថានភាពរបស់ Preston មិនទាន់ត្រូវបាននរណាដឹងឡើយមានតែវគ្គក្រោយទេទើបយើងអាចដឹងទាំងអស់គ្នាបាទរឿងវគ្គនេះគឺចាប់ត្រឹមតែប៉ុណ្ណេះហើយសូមតាមដានវគ្គក្រោយទាំងអស់គ្នាបាទហើយខ្ញុំចង់មានរឿងបន្ថែមមួយទៀតបើសិនជាមានគ្នាយើងណាថ្មីចូលមកមើលរឿងនេះឬមួយក៏វីដេអូណាផ្សេងហើយ comment សួរគ្នាយើងចាស់ដែលស្គាល់ channel ខ្ញុំអាចជួយ comment តបឆ្លើយឲ្យគាត់ផងហើយខ្ញុំនឹងមកពិនិត្យមើល comment ពីក្រោយម្ដងទៀតបើសិនជាមានចម្លើយណាឆ្លើយមិនរួចខ្ញុំនឹងជួយឆ្លើយបាននិយាយទៅយើងជួយឆ្លើយគ្នាផងទៅក្រែងលោកខ្ញុំមិនបាន online ដូច្នេះប្រហែលជាខ្ញុំក្រនឹងអាចតប comment របស់អ្នកទាំងអស់គ្នាអញ្ចឹងអរគុណចំពោះការទស្សនារបស់លោកអ្នកកុំភ្លេចចុច like share និង comment ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា